នៅខាងខេត្តពោធិ៍សាត់ក៏ជាចំណែកមួយនៅក្នុងការកិត្តគូអំពីសុខសុវត្ថិភាពរបស់បងប្អូនប្រជាពលរដ្ឋទៅលើការប្រើប្រាស់នៅទឹកស្អាតទឹកស្អាតនេះគឺជាចំណែកមួយសំខាន់មែនទែននៅក្នុងការដាក់បម្រើនិងការប្រើប្រាស់ជាប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋដែលធ្វើឲ្យសុខុមាលភាពរបស់ពួកគាត់គឺកាន់តែល្អប្រសើរហើយក៏ជាចំណែកមួយនៅក្នុងការបង្កើននូវសេដ្ឋកិច្ចគ្រួសារឲ្យកាន់តែមានភាពល្អប្រសើរបន្ថែមទៀតផ
ប្រតិកម្មទឹកស្អាតការដំឡើងបំពង់បូមទឹកឆៅនិងបំពង់ចៃចាយទឹកស្អាតជាដើមនោះរហូតមកដល់ពេលនេះគឺសម្រេចបានជាង 60% ឱកាសចោះពិនិត្យវឌ្ឍនភាពការងារសាងសង់គម្រោងពង្រីកសមត្ថភាពប្រព័ន្ធគ្រប់គ្រងទឹកស្អាតនៅក្នុងក្រុងពោធិ៍សាត់នាព្រឹកថ្ងៃទី 22 ខែមករាម្សិលមិញនេះដំណើរការនៃការសាងសង់រោងចក្រប្រតិកម្មទឹកទី 2របស់ក្រុងពោធិ៍សាត់នេះគឺបានដំណើរការទៅតាមផែនការដែលយើងកំណត់ហើយយើងឃើញមានការរីករាយដែលឃើញលទ្ធផលជាក់ស្ដែង មិនមែននេះយើងបានទៅពិនិត្យកន្លែងដែលបូមទឹកឆៅក៏យើងទៅបានឃើញថាបានហុកជាង 60% ហើយដែរអញ្ចឹងគឺសង្ឃឹមថាអ្វីនឹងអាចសម្រេចតាមផែនការនៅយ៉ាងយូរចុងខែមិថុនាពី2023នេះគឺមានន័យថាមុនប្រកាសបោះឆ្នោតបន្តិចចាក់ទី2នេះនឹងជួយឲ្យក្រុងពោធិ៍សាត់បានទឹកឡើងកាន់ថែមទៀតសម្រាប់ប្រជាជនក្នុងក្រុងនេះឡើងពីការដែលលើនេះបានគ្រប់គ្រងมันបាន 50% នៅឡើយទេយើងអាចឡើងដល់ 70%ហើយយើងនឹងគិតគូរដល់ដំណាក់ការសម្រេចតាមទៀតដើម្បីបន្ថែមទឹកទៀតអំបញ្ញមិញឯដំអភិបាលខេត្តពុយរីដាក៏បានទៅមើលកន្លែងជាមួយខ្ញុំហើយយើងឃើញថានៅកន្លែងប្រភពដែលយើងយកទឹកឆៅនៅទំនប់តំណាក់7ហ្នឹងក៏មានទឹកគ្រប់គ្រាន់សម្រាប់ជួយដល់ក្រុងពោធិ៍សាត់អញ្ចឹងអ្វីដែលជាការចាំបាច់ក្រសួងនឹងខិតខំរកជំនួយថែមទៀតដើម្បីបង្កើនថែមសមត្ថភាពបូមមីនោះហើយយកមកបង្កើនសមត្ថភាពផលិតនៅនេះផង នៅរោងចក្រទី3មួយទៀតដែលយើងនឹងធ្វើសម្រាប់ក្រុងពោធិ៍សាត់អញ្ចឹងគឺពោធិ៍សាត់ថ្ងៃក្រោយទៅជាមួយចាក់ម្ដុលដែលនឹងអាចទាញទៅចោលព័ត៌មានគឺទៅចោលមកជ្រើនៅខេត្តពោធិ៍សាត់គេត្រូវការស្នាក់នៅសន្តិគមនៅអីបើថាគ្មានទឹកស្អាតឲ្យគេអត់បានទេជាពលរដ្ឋក៏អញ្ចឹងអ្នកវិនិយោគមកធ្វើរោងចក្រកាន់តែជ្រើននៅក្នុងខេត្តពោធិ៍សាត់ក៏ត្រូវការទឹកជ្រើនអញ្ចឹងទឹកដែលយើងធ្វើនៅក្នុងរោងចក្រទី1
sắm rạp ngay cõi. Chân cư khen bố sát đừng miên bộ bọn tức cướp cồn. Hồi sắm rạch ở bàn phèn ca bỏ rì rõ thả bá cư nơi chân nàm bí bọn mà phê bám. Đồng bọn ti bị chung chung tăng ốc miên tức hồi bí chê chân. Hồi đời chân nàm bí bọn xám sắp bí chê chân nơi cả lấy nà cái đôi nơi cảm chí miên tức sát. Mình nghe nâng phân tay tâm, là lời dân cặp đám bí bố sát mà mơ bất thèm cầm lắng đó bố sát sân. Cầm rộng bụng rích mà tập hiệp bà bọn cột công tạc xa ní cư miên đầm lại mà phay muối bí bàm bồn liền đà là xa rốt ẩm rích cư kram chùm nuôi hẻ rành bà tiên ạch xâm nón rồi bà bà chế chốn nâng ở đi rõ thạp hị bà bà tì chấp bọn. Chà cư tam rì giá tìp nè nghe xa bà tà bạch ca ơn trả chết nay bà tì chấp bọn bà chàm Campuchia đà hai gà tha cháy cá. Bạn bà gà rà thàn sang sang nít ngay tì đập bây tiếng ổ cho hai rung chạy ní miền tì tăng sẵn nực nông phùm xa lỡ sẵn cạn lợi lộc chắc cư sẵn cạn lợi lộc xó của rong bố sát đòi nực nông mùi tháng ngày cứ ai phá lợi tật xa át bàn bà mùi bón bà mùi rồi mẹt trái cốn chắc cư xa mạng mẹt cúp đạp bây bẩm bình đầm rời ca bà bà tật xa át rồi bà chìa bà rốt nực nông khát bố sát. Nhìn đề xe kê xa lê ta xe kê nhìn mô tô duy tê ឆ្លាក់រតាជោស៊ីជោទេសគម្រោងនេះគឺបានសិក្សាគម្រោងនៅក្នុងប្រទេសជប៉ុនដោយប្រើបទដ្ឋាននៅប្រទេសជប៉ុនមួយចំនួនដែលការពារតែអាចធ្វើឲ្យអាគារឬក៏សំណង់នោះបានប្រើប្រាស់យូរអង្វែង
បាទមានខាប់ភាពជាប់លាប់ល្អអញ្ចឹងបរិខាមេកានិកដូចជាម៉ាស៊ីនបូមឬក៏ម៉ាស៊ីនបូមចាយចាយអីដែលបានដំឡើងនៅស្ថានីយ៍បូមទឹកឆៅក៏ដូចជានៅរោងចក្រប្រព្រឹត្តកម្មទឹកសម្អាតទឹកនៅនឹងទីនឹងទីតាំងនឹងផ្ទាល់ក៏ដោយហ្នឹងគឺសុទ្ធតែជាបរិខាមម៉ាស៊ីនបូមដែលបានយកមកពីប្រទេសជប៉ុនដែលយកពីក្រុមហ៊ុន Kubota Corporation នៅប្រទេសជប៉ុនហើយជាគុណផលិតផលដែលល្អដែលមានស្តង់ដារក្រុមត្រូវហើយជាបរិគ្រឿងបរិខាមេកានិកដែលអាចប្រើប្រាស់យូរអង្វែងសម្រាប់ការគ្រប់គ្រងទឹកស្អាតនឹងនៅក្នុងក្រុងពោធិ៍សាត់នេះដែរហើយចំពោះប្រព័ន្ធច្រោះវិញចម្រោះដែលនៅក្នុងអាងប្រព្រឹត្តកម្មទឹកសម្អាតទឹកហ្នឹងគឺប្រើប្រាស់ដោយប្រព័ន្ធ system មួយដែលបង្កើតឡើងដោយក្រុមហ៊ុន Kobelco ដែលជាក្រុមហ៊ុនជប៉ុនដែរនៅប្រទេសជប៉ុនបាទជាសមញ្ញដែរថាតំណែងតំណងកិច្ចសហប្រតិបត្តិការល្អរវាងជប៉ុននិងកម្ពុជានេះគឺដោយបានពង្រីកដល់វិស័យជាច្រើនហើយរាល់កិច្ចការទាំងអស់គឺសុទ្ធតែទទួលបាននៅលទ្ធផលដ៏ធំធេងមួយជាក់ស្ដែងចាគឺជាគម្រោងហិរញ្ញប្បទានអត់សំណងទី2ដែលរដ្ឋាភិបាលជប៉ុនចាគឺបានផ្ដល់ដល់រដ្ឋកោទឹកខេត្តពោធិ៍សាត់បន្ថែមទៅលើគម្រោងទី1កាលពីឆ្នាំ2014